បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថារឿងកាន់តែធំហើយក្រោយដឹងមូលហេតុដែលលោកសវណ្ណរទ្ធីមិនព្រមចូលផ្ទះជួបប្រពន្ធនិងកូនរហូតដល់ប្រពន្ធកាន់កំបិតមកកាប់ចិញ្ច្រាំឡានគឺដោយសារតែមូលហេតុមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលមានករណីភរិយាលោកសវណ្ណរទ្ធីគឺអ្នកនាងមាសសុជាតាបានកាន់កំបិតតាំងតោមកដល់ផ្ទះរបស់លោកសវណ្ណរទ្ធីទាំងយប់ហើយក៏មានការផ្ទុះកើតហេតុហិង្សារហូតឈានទៅដល់ការកាប់បំបីកញ្ចក់ឡានក្រោយពីអ្នកនាងសុជាតាតាអះអាងថាលោកសវណ្ណរទ្ធីមានស្រីនិងប្រទះឃើញស្បែកជើងរបស់ស្រីនៅក្នុងឡានរបស់លោកដែលករណីនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលទាំងយប់ដល់អាជ្ញាធរមូលដ្ឋានហើយបានមានការឡាយផ្ទាល់នៅករណីរបស់អ្នកនាងសូជាតានិងផេករបស់ TVPS ផងដែរយោងតាមសកម្មភាពដែលបានឃើញនៅក្នុងវីដេអូផ្សាយផ្ទាល់នោះបានឲ្យយើងដឹងថាអ្នកនាងសុជាតាបានកាន់កំបិតជាប់ហើយឈរនៅជាប់ឡានរបស់លោកសវណ្ណរទ្ធីដែលអះអាងថាបានឃើញស្បែកជើងរបស់ស្រីក្នុងឡានខណៈលោកសវណ្ណរទ្ធីអះអាងថាគឺជាស្បែកជើងរបស់ប្អូនស្រីលោកនោះទេហើយជាងនេះទៅទៀតយើងក៏ឃើញមានស្នាមបែកកញ្ចក់មុខរថយន្តផងដែរតែអាចនឹងបង្កឡើងដោយការប៉ះពៀសម្ដីដោយសារតែរឿងចោតប្រកាន់រទ្ធីថាមានស្រីកំណាននេះឯងយ៉ាងណាក៏ដោយសមត្ថកិច្ចក៏បានចុះមកទីតាំងនិងបានធ្វើការដកហូតកំបិតពីអ្នកនាងសុជាតាដែរនិងព្យាយាមសម្របសម្រួលដើម្បីបញ្ចប់រឿងប៉ុន្តែរឿងមិនទាន់ដឹងថាលទ្ធផលនឹងទទួលបានយ៉ាងណានៅឡើយទេយ៉ាងណាក៏ដោយក្រោយពីមានរឿងរ៉ាវនេះកើតឡើងលោកសវណ្ណរទ្ធីក៏បានឡាយវីដេអូបន្ថែមទៀតដើម្បីបង្ហាញពីស្ថានភាពឡានដែលត្រូវប្រពន្ធកាប់ខ្ទេចហើយលោកក៏បានរៀបរាប់ថារឿងរ៉ាវចំនួននេះគឺដោយសារតែប្រពន្ធលោកធ្វើឲ្យលោកឆ្អែតចិត្តខណៈដែលគ្រាលោកកំពុងរស់នៅក្នុងគុកប្រពន្ធគាត់បែរជាទាមទារឲ្យគាត់លក់ឡាននេះហើយក៏បានព្យាយាមរឹបអូសឡាននិងការិយាល័យរបស់លោកថែមទាំងបង្កចំនួនជាមួយនឹងក្រុមគ្រួសាររបស់គាត់យ៉ាងធ្ងន់ធ្ងរថែមទៀតផងទើបបង្កឲ្យមានចម្រោះឡើងកើតឡើងក្រៅពីនេះលោកក៏បានប្រកាសថាលោកនឹងធ្វើការលក់ឡាននេះផងដែរហើយបើសិនជាការ៉ាស់ឡានឬក៏បងប្អូនណាចង់ទិញអាចតាក់ទងមកគាត់បានបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាចុច like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា